ដំណឹងល្អកីឡាករខ្សែកាពីហេរីម៉ាហ្គេអថាមិនទៅណានោះទេហើយនៅបន្តស្ថិតនៅស្រុកពេលដែលក្លឹបបាត់តតៅឃ្យូឆែលស៊ីនៅតែបន្តចរចាទៅលើគួរអាចារ្យប្រធានក្រុមបាល់ទាត់បេសាយក្រហម Manchester United នោះគឺកីឡាករខ្សែកាពី Harry Maguire នឹងមិនចាក់ចេញទៅដែរនោះទេពលគឺនៅបន្តឈរជើងឲ្យក្លឹបបាល់ទាត់បេសាយក្រហមក្រោយកើតមាននៅចោចចាមអារាមថាអាចនឹងមានការចងទិញយកពីសណ្ឋភាពគីក្លឹបរំលីកនោះគឺតៅឃ្យូ Chelsea នេះបើជួយទៅតាមការជួបផ្សាយពីប្រភពដែលគួរឲ្យទុកចិត្តលោក Fabrizio Romano ប្រភពបានសង្កត់ធ្ងន់ការចោចចាយរវាងភាគីក្លឹប Manchester United និង Chelsea គឺពុំបានកើតឡើងអ្វីនោះទេហើយសម័យខ្លួន Harry Maguire ផ្ទាល់ក៏រំពឹងថានឹងបន្តនៅជាមួយនឹងក្លឹបទៅទៀតជារួមគឺនឹងខិតខំប្រជែងដើម្បីទទួលបានឱកាសចូលជើងលើទីលានប្រកួតងារទៅកាន់ក្លឹបបន្ទាត់ Chelsea ឯនេះវិញក៏មិនមានការដាក់សំណើអ្វីដូចគ្នាហើយបន្តឈរទៅលើគោចំហចាស់គឺចង់បានកីឡាករ Wesley Fofana ពីក្រុមអាតលីស្ទ័រស៊ីធីការចរចាទទួលបានចម្លើយបដិសេធជាបន្តបន្ទាប់តែលោកថូម៉ាស ទូឆែលហាក់មិនបោះបង់នោះទេបើទោះបីជាឥឡូវនេះត្រូវដំឡើងសំណើចរចាចូលល្បាក់70ទៅ80លានផោនក៏ដោយគូបញ្ជាឲ្យដឹងផ្នែកថាកីឡាករសញ្ជាតិបារាំងខាងលើនៅសល់កុងត្រាដល់ចុងខែមីនាឆ្នាំ2027ស្របពេលដែលលោក Brendan Rodgers ទំនងជាចង់ព្យាយាមរក្សាវត្តមានរបស់គេព្រោះគេគឺជាកីឡាករដែលលេងការពារកណ្ដាលដ៏ប៉ិនប្រសប់របស់ក្លឹបទៅមកក្លឹបបន្ទាត់តៅឃ្យូ Chelsea គឺចាំបាច់ណាស់ក្នុងការស្វែងរកតំណែងការពារថ្មីក្រោយការចាត់ចែងជាបន្តបន្ទាប់របស់ Antonio Rudiger, Andre Christensen និង Marco Alonso មួយរូបបន្ថែមទៀតក្លឹបបន្ទាត់ Scott Crop Everton បានដាក់តម្លៃប្រដេញជាមួយនឹង Newcastle United បានសម្លឹងឃើញកីឡាករសញ្ជាតិ Brazil ម្នាក់ដូចគ្នាក្លឹបបន្ទាត់ Scott Crop Everton ត្រូវបានគេរាយការណ៍ថាកំពុងតែចាប់អារម្មណ៍ចង់បានកីឡាករគោលដៅតែមួយដែលក្លឹបបន្ទាត់ Newcastle United ក៏កំពុងតែសម្លឹងឃើញដូចគ្នាហើយឥឡូវនេះគឺបានដាក់តម្លៃចូលចាស់ស្មើដែលនឹងរងចាំការសម្រេចចិត្តពីសំណាក់ក្លឹបអាណាព្យាបាលបើយោងទៅតាមរបាយការណ៍ពី Daily Mail បានចុះផ្សាយនោះគឺការចង់បានកីឡាករ João Pedro ពីក្លឹបបន្ទាត់ Watford កីឡាកររូបនេះជាខ្សែប្រយុទ្ធកណ្ដាលសញ្ជាតិ Brazil មានវ័យ20ឆ្នាំហើយបានជាប់កុងត្រាដល់ចុងខែមីនាឆ្នាំ2025ជាមួយនឹងក្លឹបបន្ទាត់អង់គ្លេសខាងលើជាអ្នកកីឡាកររូបនេះមានទេពកោសល្យល្អក្នុងការរបានក្របាល់បញ្ចូលទីបើទោះបីជាស្ថិតនៅក្នុងវ័យក្មេងក៏ដោយរដូវកាលនេះកំពុងតែមានភាពសកម្មលេងឲ្យក្រុមបន្ទាត់ Watford តែស្ថិតនៅលីកលំដាប់ទី2ឯណោះដូច្នេះទាំងក្រុមបន្ទាត់ Newcastle United និង Everton ជឿថាយុវជនខាងលើនឹងចាប់អារម្មណ៍ក្នុងការឡើងមកលេងនៅក្នុងក្របខ័ណ្ឌ Premier League មុនការបិទទីផ្សាររដូវកាលករនៅថ្ងៃទី1ខែកញ្ញាខាងមុខនេះសរុបស្ថិតិចូលជើងឲ្យក្លឹបបាត់ដ Watford ចំនួន78ប្រកួតគេរកបានក្របបាល់បញ្ចុះទីបានចំនួន14គ្រាប់និងអាស៊ីបាន5លើផងដែរប្រសិនបើទៅកាន់ក្រុមបាត់ដ Everton ក៏ល្អពោលគឺទំនងជាមកបំពេញកន្លែងរបស់ Richarlison ក្រោយពីរៀមច្បងរួមសញ្ជាតិខាងលើបានជ្រើសរើសការផ្ទេរទៅកាន់ក្លឹបបាត់ដ Tottenham Hotspur នាប៉ុន្មានខែមុន